នេះបងប្អូននេះបែបធម្មជាតិធម្មជាតិបងប្អូនអង្កែបោកជាមួយនឹងប្រហុកដុតហើយបងប្អូនណាម្ដងណាបងប្អូនអើយដាក់ផ្ទាប់ជាមួយនឹងត្រប់ម្ទេសនិយាយទៅនិយាយពីជាតិអស់ស្ទះហើយបងប្អូននៅនេះទំនេរពីការងារបានមកលេងផ្ទះបន្តិចលក្ខណៈបែបធម្មជាតិមកបងប្អូនណាហើយចាប់ដើមបោសផ្ទះបោសអីជូតសម្អាតផ្ទះបន្តិចហើយដើមឈើផ្លែឈើ ឡៃក៏ទៅមេរិចស្គូស្គីពេញផ្ទះអស់យ៉ាងមកដល់ផ្ទះនិយាយពីត្រជាក់ស្រួលណាមានក្តីសុខហើយបងប្អូនអើយផ្ទះខ្លួនឯងនិយាយពីទៅដល់ស្លឹកឈើស្លឹកអីជ្រុះពេញផ្ទះអស់បោកសម្អាតឲ្យស្អាតព្រោះយូរយូរបានមកលេងផ្ទះម្ដងអញ្ចឹងណាបងប្អូនហើយក៏ឆ្លៀតបានចូលទៅទិញកែបោកតាមផ្លូវនឹងមកជាមួយនឹងណែបងប្អូនមានបាយមានប្រហុកមានពិលមានអីហ្នឹងទៅលក្ខណៈធម្មជាតិធម្មជាតិបងប្អូនណាអានេះអត់មានអីណាស្អាតអីទេមកមុំមុំទៅទទួលយកបានដែរទិញយកមកញ៉ាំនៅផ្ទះអូនិយាយពីជួយឆ្ងាញ់ណាហេងខ្យល់ត្រជាក់ជាក់សាច់សាច់មកតិចតិចទីពីដាក់បាយទៅធ្វើការហត់ដាក់វាបាយទៅនិយាយពីឆ្ងាញ់អើយឆ្ងាញ់ណាស់មើលមេសាយ៉ាងនេះណែទឹកអាវក្រហមនិយាយពីឆ្អិនឆ្អៅហ្មងនេះដាក់បាយមកនិយាយពីជាតិណាបងប្អូនអើយជាមួយនឹងធម្មជាតិណាបងប្អូនថ្ងៃនេះធម្មជាតិមែនតើហ្មងសប្បាយណាខាងមកលេងផ្ទះយូរហើយមកដល់ផ្ទះនិយាយពីច្រើនឈើឡើងខៀវសងាត់អង្គុយនៅក្រោមផ្ទះពីខាងមុខហ្នឹងនិយាយពីអើយជាតិណាហើយហូបសុកសុកសាតែនឹកឃើញអីដូចខ្វះបន្លែកន្លែងទៅឃើញចេកនេះបងប្អូនចេកដាំមកបានផ្លែខ្ចីល្អហ្នឹងយកទៅធ្វើផ្ទាប់ជាមួយនឹងអឺប្រហុកអាំងបដ ாய் ទៅនេះកាត់ពីវាផ្លែយកទៅស្រស់ស្រស់ថ្មីថ្មីបងប្អូន បើចេកបងប្អូនចេកដាំបានដែរបាន3 4 5ដើមដែរយកមកដល់ចាប់ដើមលាងទឹកបន្តិចហើយអីហើយយកទៅនេះចាប់ដើមផ្ទាប់ហាន់យើងហាន់បន្តិចហើយហើយផ្ទាប់ជាមួយនឹងប្រហុកហ្នឹងបងប្អូននេះខ្វះបន្លែបន្តិចយីវាញើទៅកលែកទៅឃើញដើមចេកញីដាក់អាហ្នឹងមកឈុតមើលមិនដែរចាត់ចាត់តិចតិចហ្នឹងនិយាយពីជាតិអស់ស្ទះហើយបងប្អូនអើយជាតិហើយ បងប្អូន ណាតលេដើរលេងផ្ទះនឹកផ្ទះអីមកនេះបងប្អូនណាមានប្រហុកមានអីមកយើងវិចខ្ចប់មកចង់ធ្វើខ្លួនឯងក៏បានទៅក៏ទិញតាមផ្លូវក៏បានដែរថ្ងៃនេះអត់មានបានពេលធ្វើទេគឺទិញតាមផ្លូវហើយអីហើយក៏យកមកញ៉ាំនៅផ្ទះទៅបងប្អូនអញ្ចឹងថ្ងៃនេះវីដេអូមានតែប៉ុណ្្នឹងទេសង្ឃឹមថាបងប្អូនពេញចិត្តជួយ like ជួយ share ឲ្យបានច្រើនច្រើនជួបគ្នាវីដេអូក្រោយៗទៀតណាបងប្អូនណាbye bye ហេងហេង Okay.